យើងអាចនិយាយថាជាទូទៅនៅទូលើពិភពលោកខេត្តដែលមានកំពង់ផែសេដ្ឋកិច្ចធំបាទដូចនៅអាមេរិកខេត្តរដ្ឋកាលីហ្វ័រញ៉ាមួយក៏សេដ្ឋកិច្ចចង់ទី7ទី8លើពិភពលោកនៅចិនដូចទីក្រុងសាំងហៃស្អីដែលមានផែអញ្ចឹងខេត្តព្រះសីហនុយើងដែលថាជាខេត្តក្នុងចំណោមខេត្តជាប់សមុទ្រនេះហើយនៅក្នុងទូទាំងប្រទេសតែម្ដងគឺជាខេត្តនាំមុខនៅក្នុងកំពង់ផែទឹកជ្រៅបាទប៉ុន្តែយើងមានផែនៅខេត្តកំពតយើងមានផែនៅខេត្តកោះកុងផែផ្សេងហើយខ្ញុំធ្លាប់បានប្រាប់ហើយថាអត់ប្រកួតបានជាមួយខេត្តកំពង់ផែខេត្តព្រះសីហនុទេហើយប្រទេសរបស់យើងក៏ត្រូវកំណត់គោលដៅផែអតិភិបធំផែផ្សេងទៀតក៏យើងត្រូវតែអភិវឌ្ឍដែរនៅកោះកុងនៅកំពតប៉ុន្តែសម្រាប់សក្តានុពលនៃការវិនិយោគយើងដូចគ្រោងពីនេះទៅដល់ឆ្នាំប្រមាណណា2000ជំហាន3នេះ2029យើងគ្រោងវិនិយោគជិត 1000 លានបន្ថែមទៀតឥឡូវយើងជំហានមួយនៃការពង្រីកនិងពង្រឹងខេត្តព្រះសីហនុខ្ញុំសម្ពោធពីដើមឆ្នាំទៅចូលចាយ200លានជាងថវិកាដែលយើងយកឥណទានពីជប៉ុនសហការជាមួយជប៉ុនអញ្ចឹងនៅសល់2ដំណាក់កាលទៀតជាង600លានទៀតអញ្ចឹងវិនិយោគធំណាស់ទៅលើខេត្តព្រះសីហនុទៅលើផែព្រះសីហនុមិនត្រឹមតែធ្វើជាផែអន្តរជាតិទេតែរៀបចំជាតំបន់ភស្តុភារកម្មនៃប្រព័ន្ធ logistics តំបន់តែម្ដងដើម្បីបម្រើព្រោះថ្ងៃមុនជួបvớiអាយដាមលូកំឈុនផែដូចមាននៅក្នុងតំបន់នេះមានយុទ្ធសាស្ត្រ3ទី1លំចម្បាំងរបស់ថៃខេត្តព្រះសីហនុរបស់យើងហើយកៃម៉ាត់របស់វៀតណាមអញ្ចឹងគេរៀបចំពីប្រព័ន្ធទេចឹងបានន័យថាសក្តានុពលខេត្តព្រះសីហនុនៅកាន់តែមានធំតទៅទៀតប៉ុន្តែសក្តានុពលនេះទាមទារអីទាមទារតែមានទុនធានមនុស្សបាទនៅនឹងកន្លែងជាពិសេសការអភិវឌ្ឍរៀបចំការបដិបដាធ្វើយ៉ាងណាមានមូលដ្ឋានរឹងមាំសម្រាប់ផលិតទុនធានមនុស្សនៅនឹងកន្លែងប៉ុន្តែយើងមានប្រជាពលរដ្ឋនឹងមកពីខេត្តផ្សេងនៅទីនេះប៉ុន្តែអ្នកខេត្តព្រះសីហនុដែលនៅផ្ទាល់នេះគឺជាអ្នកដែលត្រូវមានសមត្ថភាពនិងមានលទ្ធភាពនៅក្នុងការចាប់យកនៅឱកាសទាំងអស់នេះបម្រើឲ្យការអភិវឌ្ឍនេះហើយគឺជាអ្វីដែលយើងសម្ពោធថ្ងៃនេះគឺវាចូលរួមចំណែកនេះមិនមែនតែអគារទាំងអស់នេះទេប៉ុន្តែផលដែលត្រូវបានគឺសម្រាប់រាប់សិបឆ្នាំតទៅទៀតហើយជាពិសេសសម្រាប់ជំរុញខេត្តព្រះសីហនុមួយដើម្បីឲ្យសេដ្ឋកិច្ចនៃខេត្តនេះកាន់តែដើរធំជួយកម្លាំងធំមួយជួយសេដ្ឋកិច្ចជាតិយើងទាំងមូលបាទនេះគឺជាអ្វីដែលជាកិច្ចការបាទ